ហ្គេស្វារិទ្ធស័យគុនខ្មែរគូទី4គឺជាគូអន្តរជាតិមិត្តភាពកម្ពុជាអាមេរិកទឹកទី1 round 1 ដល់ម៉ោងវាយហើយទឹកទី1ទាត់ជើងក្រោមអូយអញមិញមួយមួយឥឡូវលឿនម៉េះបាទតែវិឆ័យធ្ងន់ណាស់ណាបាទទាត់ជើងក្រោមធាក់មួយទាត់ជើងក្រោមទាត់ចងទាត់ខាងលើបាទអាលោកគ្រូអេនៅខាងក្រោមអូយជង្គង់បាទសោមវិឆ័យបាទក៏ជាម្ចាស់ខ្សែក្រវ៉ាត់ដែរទាត់ជើងក្រោមចូលដៃកែងកែងសងទៅវិញចាប់កាច់ជង្គង់របស់ខៀវចាប់ជាប់ហើយចាប់ទាញចាក់ជង្គង់របស់ខៀវជង្គង់ខៀវជង្គង់ក្រហមជង្គង់អត់អីទេលោកអញ្ញាកដាលញែកចេញសិនអូយបាទ ជន្ទល់ត្រមេឃមួយពីក្រោមឡើងទៅលើកាប់ត្លាចកាប់ជើងក្រោមកាប់ត្លាចកាប់ជើងក្រោមអីចានោះកាប់ជើងក្រោមកាប់មួយជើងកាប់ត្លាចកាប់ជើងក្រោមកាប់ត្លាចកាប់កែងអត់ចេញបត់មកកែងក៏មិនចេញជង្គង់របស់ខៀវជង្គង់វិឆ័យ បាទក្នុងនាមជាកីឡាឲ្យតែគីឡូស្មើធាក់មួយធាក់មួយទៀតអត់ចូលទេវិឆ័យដឹងក្បាច់ធាក់មួយទៀតអត់ចូលទៀតធាក់មួយចូលរបស់ខៀវនេះកាប់ជើងក្រោមអីចាវិឆ័យវិឆ័យកាត់ជើងក្រោមបាត់ដៃថែមមួយជើងទៀតរបស់ខៀវជង្គង់របស់ខៀវ ជង្គង់ចាប់ទៀតជង្គង់របស់វិឆ័យជង្គង់របស់វិឆ័យបាទវិឆ័យមួយដៃចូលដៃធាក់មួយចូលមួយដៃទាត់មួយជើងចូលកមួយដៃរបស់វិឆ័យកាប់កែរបស់វិឆ័យទាត់មួយជើងអើយអើយលោកអញ្ញាកដាលលើកជើងបាំងសិនអីចាបង្គោលខៀវបាទនោះនោះដកដង្ហើមមួយសិនទាត់មួយជើងចូលឆ្អឹងជំនីធាក់មួយបាទវិឆ័យរកកន្លែងហើយទាត់ជើងក្រោមកាប់គល់រំជួយម៉េចធាក់មួយកាប់ជើងក្រោមទាត់លើផុតបាត់ធាក់មួយក៏ខៀវនេះប្រកែធាក់ទល់បាទទាត់មួយជើងផុតបាត់អត់អីទេទាត់មួយជើងចូលឆ្អឹងជំនីទៅហើយធាក់មួយទៀតបាទរាងកាយបកប់ដោយផលណាបាទទាត់ជើងក្រោមរបស់បង្គោលគឺទាត់ខាងលើវិឆ័យថយផុតបត់កែងកាប់មួយជើងទៀតរបស់វិឆ័យធាក់មួយទៀតរបស់វិឆ័យ ចប់ទឹកទី1ទឹកទី2 round 2 បាទទឹកទី2 round 2មួយជើងទៀតរបស់វិឆ័យអូយឈឺហើយវិឆ័យចូលចាប់ទាញវាយជង្គង់ហើយពីខៀវចាប់ជាប់ខាងក្រោមចាក់សោកន្លែងនេះអត់ធ្វើអីចេញលោកអាញាកដាលជួយសិនពីព្រោះជាប់នឹងពូរិញហើយមួយដៃបោះជង្គង់កែងរបស់វិឆ័យចាប់ក្រាំងក្រោមចាប់ខាងក្រោមជង្គង់បាទតាដៃជាប់ពូរិញអាញាកដាលបែកចេញហើយដើរចូលពីមង្គលខៀវទាត់ជើងក្រោមទាត់ខាងលើជាប់ប្រាស់ធាក់មួយទាត់ខាងលើជង្គង់ជាប់ពូរិញហើយបាទតាដៃជាប់ពូរិញលោកអាញាកដាលមកបែកជារឿងសមហេតុសមផលមួយដៃរបស់វិឆ័យជង្គង់កែងរបស់វិឆ័យជង្គង់បាទចាក់សោពីវិឆ័យចូលទៀតហើយទាត់មួយជើងរបស់ខៀវទាត់មួយជើងរបស់វិឆ័យទាត់សងមកវិញដើរចូលពីខៀវទាត់មួយជើងពីវិឆ័យទាត់មួយជើងពីខៀវមកវិញកាប់ដូចគ្នាកាប់មួយកែងរបស់វិឆ័យអូយអត់បែកមិនទាន់ត្រូវកន្លែងសំណំបត់កែងពីខៀវទាត់មួយជើងពីវិឆ័យបាទបង្គោលខៀវទាត់ពីខៀវទាត់ខៀវយកចេញតែអត់ចេញអាវុធទេវិឆ័យមកហើយជង្គង់ហោះជង្គង់ខៀវជង្គង់ខៀវជង្គង់ខៀវអូយចាក់សោហើយ ដើរចូលពីវិឆ័យវិញម្ដងទាត់ជើងអូយប៊ីសលោកកញ្ញាកដាលកាប់មកកែងសព្រះរៀមអត់ចូលទេជង្គង់ហោមួយវិញទាត់ជើងក្រោមពីរដៃចាក់មកជង្គង់ទៀតបាទចាក់សោពីវិឆ័យបាទមានបែកតិចហើយបង្គោលខៀវទាត់មួយជើងជង្គង់អូយចំបាត់កែងអត់ដល់បាទមួយជើងពីវិឆ័យអូយបាទទៅទៀតទាត់មួយជើងពីវិឆ័យអត់ទេដាច់ចំហបាត់ហើយធាក់មួយពីបង្គោលខៀវបោះជង្គង់ពីបង្គោលខៀវទាត់មួយជើងផុតបាត់អូយប៊ីសទៅខាងក្រៅកែងរបស់វិឆ័យបែកអត់បែកតែមិនតិចទេអត់អីទេកែងទៀត ចាប់ទឹកទី2ទឹកទី3ដែលជាទឹកបីព្រាត់ Final Round បាទទឹកទី3ដែលជាទឹកផ្ដាច់ព្រាត់អូយមួយជើងចូលមកដៃវិញកែងរបស់វិឆ័យបាទចាប់ទាញបាទបាញ់មិញនេះមួយជើងរបស់វិឆ័យចូលពេញជើងជំនីវិឆ័យកែងរបស់បង្គោលខៀវជង្គង់មួយដៃចូលមួយជើងបោះជង្គង់ជង្គង់កែងកែងទៀតដើរចូលពីបង្គោលខៀវទាត់មួយជើងទាត់សងវិញទាត់មួយជើងទៀតទាត់ខុសបាទទាត់ខាងក្រោមតែអត់ត្រូវទេវាយមកកែងកែងមកវិញជង្គង់ជង្គង់របស់បង្គោលខៀវដើរចូលពីបង្គោលខៀវទៅហើយទាត់ជើងក្រោមទាត់មួយជើងទៀតចូលមកដៃថែមមួយជើងទៀតបង្គោលខៀវបាទដៃជើងដេញតាមពីរដៃបីដៃអូយ បង្គោលស1 2 3 4 5 6 7 8ប្រគំបន្ត បាទប្រគំបន្តទាត់មួយជើងអត់ចូលទេចាប់ជាប់ហើយបាត់មកឯងកាប់មកឯងកាប់មកឯងវិញចាប់ជាប់ចាប់ជាប់ជង្គង់ជង្គង់បាទទៅទៀតហើយឆក់មួយដៃមួយដៃពីរដៃអត់ចូលបាទវិឆ័យនឹងថយបន្តិចធាក់មួយចូលដៃដើរចូលធាក់ទល់មួយជើងចាប់បោះកែងមួយរបស់វិឆ័យជង្គង់របស់បង្គោលខៀវដើរចូលអត់ចេញអាវុធអត់រួចទេដើរចូលទៀតទាត់មួយជើងរបស់វិឆ័យដើរចូលបោះជង្គង់មួយចាក់សោពីវិឆ័យបាទចិត្តជាអ្នកប្រយុទ្ធរបស់វិឆ័យពិតជាមានបាទចិត្តចាប់ទឹកហើយចាប់ទឹកឥឡូវហើយបានមួយដៃវិញពីវិឆ័យមួយដៃទៀតពីវិឆ័យថយបន្តិចទៅទាត់មួយជើងទាត់ផុតបាត់ហើយរបស់វិឆ័យដើរចូលបោះជង្គង់តែអត់ចេញទាត់មួយជើង ចាប់ទឹកទី3 ចាប់ទឹកទី3 បាទចេញកីឡាករបាទអ៊ីវ៉ានប៊ូតុនបាទខ្ពស់មែនតើបាទ1.9ម៉ែត្រហើយ ចិត្តសូមអរគុណបងកូខៀវអ៊ីវ៉ានប៊ូតុងឈ្នះកីឡា Ladies ករ and បងកូក្រហមដោយ gentlemen, ពិតទៅ your winner, Evan Bolton. បា